បន្ទាប់ពីបន្ទាប់ពីដាក់ចំណីមាន់ហើយយើងផឹកកាហ្វេបងប្អូនបាទពេលព្រឹកពេលព្រឹកយើងមានតែប៉ុណ្ណឹងបងប្អូនបាទយើងមានតែប៉ុណ្ណឹងដាក់ចំណីមាន់ហើយទិញកាហ្វេមកបាទទិញកាហ្វេមកនំជាមួយនឹងនំមកក្អែតមកព្រឹកហ្នឹងបងប្អូនក្អែតមកព្រឹកហ្នឹងបាទនំប៉ោងជាមួយនឹងកាហ្វេត្រូវគ្នាបងប្អូននេះគឺជាសកម្មភាពបាទពេលព្រឹកបងប្អូនសម្រាប់ខ្ញុំបាទព្រឹកគេព្រាមឡើងមិនតាន់ទេបងប្អូនមកដល់ហាងកាហ្វេតែម្ដងបងប្អូនណាបាទមកដល់ហាងកាហ្វេតែម្ដងអើយជីវិតអើយជីវិតបាទពេលព្រឹកបាទមានតែកាហ្វេដែលជំនួយកម្លាំងបងប្អូនបាទហើយបាទហើយបាទនេះនៅកាហ្វេបាទបរិយសុកសានបងប្អូនបាទបាទបន្ទាប់ពីទិញកាហ្វេយើងក៏ថតបាទមុខមកផ្លែតមើលមើលមុខមើលចាស់កម្រិតណាបងប្អូនបាទស្កូវមួយមួយបងប្អូនអើយស្កូវមួយមួយហ្នឹងបាទស្កូវមួយមួយហើយបាទជីវិតយើងបាទបាទបាទពេលវេលាដើរលឿនមែនតើបងប្អូនណាពេលវេលាដើរលឿនណាឥឡូវបន្ទាប់ពីបាទមកពីទិញកាហ្វេវិញបងប្អូនបាទយើងបាទរៀបចំដាក់ចំណីមាន់ពេលព្រឹកថ្ងៃអាទិត្យបងប្អូនណាបាទថ្ងៃអាទិត្យយើងអត់តាណាទេបងប្អូនបាទឆ្លៀតពេលសម្រាប់ពីការងារបាទឆ្លៀតពេលសម្រាប់ពីការងារមានអីទេបងប្អូនណាចាំមាន់បាទទុកគ្រាន់កាប់សាច់បាទឬក៏ទុកលក់អីចឹងណាបងប្អូនបាទបាទដើម្បីកាត់បន្ថយបាទកាត់បន្ថយបាទការចំណាយបាទតែរួចថ្លៃកាហ្វេអីពេលព្រឹកអញ្ចឹងបងប្អូនបាទតពីទិញកាហ្វេហើយបងប្អូនណាចាប់ដើមមកដល់ត្រង់មាន់ណាបងប្អូនបាទរៀបចំបាទរោយទៅដាក់ចំណីមាន់ហ្នឹងបាទខ្ញុំមានមាន់ចិត្ត10 20ក្បាលបងប្អូនបាទចិត្ត10 20ក្បាលដែរបងប្អូនខ្ញុំកំពុងតែបន្ថែមទៀតបងប្អូនបាទយើងកំពុងតែបន្ថែមទៀតបាន30 40ក្បាលបាទតែមួយរយៈនេះមាន់ឈឺបងប្អូនមាន់ឈឺមាន់ឈឺរសរខៀវបាទបាទតែអីទេបងប្អូនដោយសារយើងមានប្រភេទថ្នាំបាទយើងមានប្រភេទថ្នាំអាព្យាបាលបងប្អូនបាទបាទបាទបន្ទាប់ពីដាក់ចំណីមាន់ហើយបងប្អូនយើងចាប់ផ្ដើមមកដាក់ចំណីខាងក្រៅម្ដងបាទប្រភេទប្រភេទមាន់ពូចម្ដងបងប្អូនបាទបន្ទាប់ពីដាក់នៅក្នុងទ្រុងហ្នឹងហើយបាទបាទឲ្យមាន់ចឹកចំណីទៅបាទយើងមកដាក់ចំណីធំម្ដងបងប្អូនបាទហ្នឹងហើយបងប្អូនអាដូចជាមិន